cảm ơn ជំរាបសួរសួស្តីបងប្អូនទាំងអស់គ្នាជួបគ្នាម្ដងទៀតជាមួយនឹងផេកទិញសិភើខ្មែរឬក៏បាយខ្មែរបុករបស់យើងអញ្ចឹងដូចដែលបងប្អូនបានដឹងអញ្ចឹងថាទិញសិភើខ្មែរឬក៏បាយខ្មែរបុករបស់យើងមានលក់នៅឯកសារអនឡាញជាច្រើនពាក់ព័ន្ធជាមួយនឹងជំនាញគណនេយ្យពន្ធដារនៅប្រទេសកម្ពុជាហិរញ្ញវត្ថុគ្រប់គ្រងទីផ្សារធនាគារអាចណាក់ទ្របនឹងឯកសារមួយចំនួនផ្សេងទៀតដែលពួកយើងមានអញ្ចឹងបងប្អូនទាំងអស់គ្នាអាចចូលទៅកាន់គេហទំព័រ bayakhmaebook.com ដើម្បីមើលបន្ថែមទៀតថាពួកយើងមាននៅឯកសារពាក់ព័ន្ធជាមួយនឹងផ្នែកឯកខ្លះឯកសារបែបណាខ្លះបងប្អូនទាំងអស់គ្នាអាចចូលទៅមើលបន្ថែមជាមួយនឹងគេហទំព័ររបស់យើងបានឬក៏ click នៅលើ link ដែលមាននៅក្នុង caption ក៏បានដែរហើយថ្ងៃនេះផងដែរនឹងខ្ញុំសូមណែនាំបងប្អូនទាំងអស់គ្នាពាក់ព័ន្ធជាមួយនឹងឯកសារផ្នែកគណនេយ្យអញ្ចឹងពីខាងទាំងសភើខ្មែរឬក៏បាយខ្មែរបុករបស់យើងមាននៅឯកសារជាច្រើនដែលពាក់ព័ន្ធជាមួយនឹងជំនាញគណនេយ្យពាក់ព័ន្ធជាមួយនឹងផ្នែកគណនេយ្យដែលបងប្អូនទាំងអស់គ្នាអាចស្វែងរកជាមួយនឹងគេហទំព័របាយខ្មែរបុក .com របស់យើងឬក៏ចុចនៅ link របស់យើងក៏បានដែរដើម្បីមើលថាពួកយើងមាននៅឯកសារពាក់ព័ន្ធជាមួយនឹងជំនាញគណនេយ្យបែបណាខ្លះអញ្ចឹងប៉ះសិនបើបងប្អូនទាំងអស់គ្នាកំពុងតែចាប់ផ្ដើមធ្វើការងារពាក់ព័ន្ធជាមួយនឹងគណនេយ្យមិនសូវជាតាន់ច្បាស់នៅត្រង់ចំណុចណាមួយបងប្អូនទាំងអស់គ្នាអាចស្វែងរកជំនួយជាមួយនឹងឯកសារពីខាងទាំងសភើខ្មែររបស់យើងបានយើងមាននៅឯកសារជាច្រើនដែលពាក់ព័ន្ធជាមួយនឹងគណនេយ្យសម្រាប់ជួយដល់បងប្អូនទាំងអស់គ្នាក្នុងការធ្វើការងារចឹងបងប្អូនទាំងអស់គ្នាអាចសាកល្បងចូលទៅកាន់គេហទំព័របាយខ្មែរ book.com របស់យើងដើម្បីស្វែងរកឯកសារដែលអាចជួយបងប្អូនបានមើលថាតើឯកសារណាខ្លះដែលបងប្អូនទាំងអស់គ្នាកំពុងតែត្រូវការឯកសារណាខ្លះដែលអាចជួយបងប្អូនឲ្យងាយស្រួលនៅក្នុងការធ្វើការងារបានបងប្អូនទាំងអស់គ្នាអាចចូលទៅមើលជាមួយនឹងគេហទំព័របាយខ្មែរ book.com របស់យើងបានពីព្រោះថាពីទាំងសភើខ្មែររបស់យើងគឺមានឯកសារពាក់ព័ន្ធជាមួយនឹងជំនាញគណនេយ្យច្រើនមែនតើយើងមានទាំងឯកសារដែលពាក់ព័ន្ធជាមួយនឹងចំណូលចំណាយឯកសារពាក់ព័ន្ធជាមួយនឹងការគណនាថ្លៃដើមទៅលើមុខតំណែងណាមួយជាដើមការគ្រប់គ្រងប្រាក់បៀវតរបស់បុគ្គលិកក៏ដូចជាឯកសារពាក់ព័ន្ធជាមួយនឹងការបង្កើតគណនេយ្យបណ្ដោះអាសន្នគម្រោងកិច្ចសន្យាទិញលក់ផ្សេងៗគម្រោងវិក័យប័ត្រដំណើរការដំណើរការពាក់ព័ន្ធជាមួយនឹងការបង្កើតក្រុមហ៊ុនផ្សេងៗទម្រង់របាយការណ៍គណនេយ្យនិងឯកសារជាច្រើនទៀតដែលពួកយើងមានចាំបងប្អូនទាំងអស់គ្នាអាចចូលទៅមើលបន្ថែមនៅក្នុងគេហទំព័របាយខ្មែរ book.com របស់យើងបាន
ជាពិសេសបងប្អូនដែលកំពុងតែស្វែងរកនៅឯកសារជំនួយដែលពាក់ព័ន្ធជាមួយនឹងគណនីបងប្អូនទាំងអស់គ្នាអាចសាកល្បងចូលទៅមើលនៅក្នុងគេហទំព័របាយខ្មែរ book.com របស់យើងឬក៏ចុចនៅលើ link ដែលមាននៅក្នុង caption បានដើម្បីស្វែងយល់បន្ថែមទៀតថាពួកយើងមានឯកសារពាក់ព័ន្ធជាមួយផ្នែកគណនីហ្នឹងឯកសារបែបណាខ្លះឯកសារមានឯកសារដែលបងប្អូនត្រូវការមានឯកសារដែលអាចជួយបងប្អូនទាំងអស់គ្នាឲ្យមានភាពងាយស្រួលនៅក្នុងការធ្វើការងារដែលឬមួយក៏អត់ទេចូលបងប្អូនទាំងអស់គ្នាអាចចូលទៅស្វែងរកជាមួយនឹងពួកយើងទាំងអស់គ្នាបានដោយនាងខ្ញុំបានបញ្ជាក់ប្រាប់ចឹងថាទាំងសភើខ្មែរឬក៏បាយខ្មែររបស់យើងមានឯកសារពាក់ព័ន្ធជាមួយនឹងជំនាញគណនេយ្យហ្នឹងគឺច្រើនមែនតើអញ្ចឹងបងប្អូនអាចចូលទៅមើលបន្ថែមបានយើងមានទាំងចំណូលចំណាយផ្សេងៗគំរូវិក័យប័ត្រក៏ដូចជាគំរូលិខិតផ្សេងៗដែលពាក់ព័ន្ធជាមួយនឹងគណនេយ្យក៏ដូចជារបៀបរៀបចំនឹងឯកសារនឹងតារាងតលយកាជាដើមការកណនីថ្លៃដើមគឺពួកយើងមានទាំងអស់អញ្ចឹងបងប្អូនទាំងអស់គ្នាអាចចូលទៅកាន់គណៈទំព័របាយខ្មែរ book.com របស់យើងបានដើម្បីមើលបន្ថែមទៀតថាពួកយើងមានឯកសារពាក់ព័ន្ធជាមួយនឹងគណនេយ្យហ្នឹងបែបណាខ្លះហើយច្រើនបែបណាអាចជួយបងប្អូនបានដែរឬក៏អត់ទេបងប្អូនទាំងអស់គ្នាអាចសាកល្បងចូលទៅកាន់គណៈទំព័របស់យើងដើម្បីស្វែងរកបានហើយបើសិនបងប្អូនទាំងអស់គ្នាមានចំណាប់អារម្មណ៍នៅក្នុងការធ្វើការបញ្ជាទិញនៅឯកសារណាមួយពាក់ព័ន្ធជាមួយនឹងគណនីឬក៏ឯកសារផ្សេងទៀតដែលខាងទិញសភើខ្មែរយើងមានបងប្អូនទាំងអស់គ្នាអាចធ្វើការបញ្ជាទិញនៅក្នុងគេហទំព័ររបស់យើងផ្ទាល់តែម្ដងក៏បានឬក៏អាចទំនាក់ទំនងមកកាន់លេខទូរស័ព្ទ093646646ដើម្បីធ្វើការកម្មង់ទិញផ្ទាល់តែម្ដងក៏បានដែរហើយដោយដែលនាងខ្ញុំតែងតែជំរាបជូនចឹងថាពីខាងទិញសភើខ្មែរបស់យើងមានចំណុចពិសេសមួយគឺនៅពេលដែលបងប្អូនធ្វើការទិញនៅឯកសារណាមួយពីខាងទិញសភើខ្មែររបស់យើងមិនថាឯកសារគណនីឬក៏ឯកសារផ្សេងទៀតទេនៅពេលដែលបងប្អូនទាំងអស់គ្នាយកទៅមើលមិនសូវច្យល់នៅត្រង់ចំណុចណាមួយបងប្អូនទាំងអស់គ្នាអាចធ្វើការសាកសួរមកកាន់ពួកយើងវិញបានពួកយើងនឹងមាននៅអ្នកជំនាញដើម្បីជួយឆ្លើយសំណួររបស់បងប្អូនទាំងអស់គ្នាក៏ដូចជាជួយពន្យល់បន្ថែមនៅចំណុចដែលបងប្អូនមិនទាន់ជាយល់ឲ្យកាន់តែយល់ច្បាស់ថែមទៀតអញ្ចឹងបងប្អូនទាំងអស់គ្នាអាចទុកចិត្តនៅក្នុងការបញ្ជាទិញនៅរាល់ឯកសារពីខាងទិញសភើខ្មែររបស់យើងបានហើយមួយទៀតនៅរាល់ឯកសារទាំងអស់ពីខាងទិញសភើខ្មែររបស់យើងគឺរៀបរៀងឡើងដោយសាស្ត្រាចារ្យដែលគាត់មានជំនាញមានបទពិសោធន៍ជាច្រើនឆ្នាំមកហើយពាក់ព័ន្ធជាមួយនឹងជំនាញទាំងអស់ហ្នឹងអញ្ចឹងបងប្អូនទាំងអស់គ្នាអាចសាកល្បងចូលទៅកាន់គេហទំព័របាយខ្មែរ book.com ទាំងអស់គ្នាបានដើម្បីមើលថាតើទិញសភើខ្មែររបស់យើងមានឯកសារពាក់ព័ន្ធជាមួយនឹងជំនាញគណនេយ្យបែបណាខ្លះមានឯកសារដែលបងប្អូនកំពុងតែត្រូវការកំពុងតែស្វែងរកដើម្បីជាជំនួយនៅក្នុងការធ្វើការងារបង្កើនភាពងាយស្រួលនៅក្នុងការធ្វើការក្នុងការធ្វើ assignment ផ្សេងៗបងប្អូនទាំងអស់គ្នាអាចចាក់ល្បងចូលទៅកាន់គេហទំព័របាយខ្មែរ book.com របស់យើងបានឬក៏អាចคลิกនៅលើ link ដែលមាននៅក្នុង caption ក៏បានដែរហើយក៏អាចសាកសួរព័ត៌មានលម្អិតបន្ថែមទៀតពាក់ព័ន្ធជាមួយនឹងឯកសារគណនេយ្យក៏ដូចជាឯកសារផ្សេងទៀតដែលខាងទិញសភើខ្មែរយើងមានតាមរយៈinbox page ឬក៏ទំនាក់ទំនងកាន់លេខទូរស័ព្ទ093646646បានសម្រាប់ព័ត៌មានលម្អិតបន្ថែមទៀតអញ្ចឹងបងប្អូនទាំងអស់គ្នាអាចសាកសួរមកខាងក្រុមការងារពួកយើងបានហើយដោយបងប្អូនបានដឹងអញ្ចឹងថាទិញសភើខ្មែររបស់យើងគឺមាននៅឯកសារជាច្រើនមិនត្រឹមតែគណនីក៏ដូចជាឯកសារផ្សេងផ្សេងទៀតជាច្រើនអញ្ចឹងបងប្អូនទាំងអស់គ្នាអាចចូលទៅស្វែងរកនៅរាល់ឯកសារទាំងអស់បន្ថែមទៀតនៅក្នុងគេហទំព័របាយខ្មែរ book.com របស់យើងបានដូចជាឯកសារគណនីជាដើមគឺយើងមានច្រើនមែនតើយើងមានទាំងឯកសារដែលពាក់ព័ន្ធជាមួយនឹងចំណូលចំណាយការគណនីថ្លៃដើមគំរូលិខិតទិញលក់គំរូ
វិក័យប័ត្រផ្សេងៗដំណើរការនៅក្នុងការលក់របៀបរបៀបថាដំណើរការប្រព័ន្ធគណនេយ្យផ្សេងៗឯកសារដែលពាក់ព័ន្ធជាមួយនឹងការបង្កើតគណនេយ្យឯកសាររៀបចំរបៀបនៅក្នុងការរៀបចំឯកសារផ្សេងៗក៏ដូចជារបៀបនៅក្នុងការធ្វើតរាងតរិយាការផ្សេងៗនិងឯកសារពាក់ព័ន្ធជាមួយនឹងជំនាញគណនេយ្យជាច្រើនទៀតដែលខាងទីសភើខ្មែរឬក៏បាយខ្មែរបុករបស់យើងមានអញ្ចឹងបងប្អូនទាំងអស់គ្នាអាចចូលទៅមើលបន្ថែមបានព្រោះឯកសារដែលនាងខ្ញុំបានរៀបរាប់នឹងនៅមិនទាន់អស់ទេគឺយើងមានច្រើនជាងនឹងទៀតគឺយើងមានច្រើនអញ្ចឹងបងប្អូនទាំងអស់គ្នាអាចចូលទៅមើលនៅឯកសារពាក់ព័ន្ធជាមួយនឹងជំនាញគណនេយ្យបន្ថែមទៀតនៅក្នុងគេហទំព័របាយខ្មែរ book.com បើយើងបានឬក៏អាចអស់មើលនៅក្នុង page ទាំងសភើខ្មែរបើយើងក៏បានដែរហើយប្រសិនបើបងប្អូនទាំងអស់គ្នាចង់ធ្វើការកំងតិញឯកសារណាមួយមិនថាឯកសារគណនេយ្យឬឯកសារផ្សេងទៀតបងប្អូនទាំងអស់គ្នាអាចធ្វើការបញ្ជាទិញតាមរយៈគេហទំព័ររបស់យើងបានគេហទំព័ររបស់យើងក៏មាននៅការណែនាំពីរបៀបនៅក្នុងការបញ្ជាទិញដូចគ្នាឬក៏អាចទំនាក់ទំនងមកកាន់លេខទូរស័ព្ទ0936466646ដើម្បីធ្វើការបញ្ជាទិញក៏បានដែរឬក៏អាចទំនាក់ទំនងមកសួរព័ត៌មានលម្អិតជាមួយនឹងពួកយើងក៏បានដែរហើយ complete ចុច like pageទាំងសភើខ្មែររបស់យើងម្នាក់មួយដើម្បីទទួលបានក៏ដូចជាបានឃើញនៅរាល់ការផុសពីឯកសារថ្មីថ្មីដែលខាងទាំងសភើខ្មែររបស់យើងមានមិនត្រឹមតែផ្នែកគណនេយ្យគឺមានផ្នែកជាច្រើនទៀតបងប្អូនទាំងអស់គ្នាអាចស្វែងរកជាមួយនឹងពួកយើងបានហើយជាពិសេសបងប្អូនដែលកំពុងតែចង់ស្វែងរកឯកសារជំនួយបន្ថែមទៀតពាក់ព័ន្ធជាមួយនឹងជំនាញគណនេយ្យដើម្បីបង្កើនភាពងាយស្រួលនៅក្នុងការធ្វើការងារនៅក្នុងការធ្វើ assignment ផ្សេងៗបងប្អូនអាចស្វែងរកជាមួយនឹងទាំងសភើខ្មែររបស់យើងតាមរយៈគេហទំព័របាយខ្មែរ book.com បានយើងមាននៅឯកសារជាច្រើនដែលពាក់ព័ន្ធនៅជាមួយនឹងជំនាញគណនេយ្យដែលរាល់ឯកសាររបស់ពួកយើងរៀបរៀងដោយអ្នកជំនាញដែលគាត់មានជំនាញច្បាស់លាស់ក៏ដូចជាមាននៅបទពិសោធន៍ជាច្រើនឆ្នាំពាក់ព័ន្ធជាមួយនឹងជំនាញទាំងអស់នឹងដែលបងប្អូនទាំងអស់គ្នាអាចទុកចិត្តនៅក្នុងការបញ្ជាទិញបានអញ្ចឹងបងប្អូនទាំងអស់គ្នាអាចសាកល្បងចូលទៅកាន់គេហទំព័ររបស់យើងទាំងអស់គ្នាដើម្បីស្វែងរកនៅឯកសារដែលបងប្អូនកំពុងតែត្រូវការឯកសារដែលអាចជួយបងប្អូនទាំងអស់គ្នាបានអញ្ចឹងបងប្អូនទាំងអស់គ្នាអាចសាកល្បងចូលទៅកាន់ link របស់យើងទាំងអស់គ្នាដើម្បីស្វែងរកនៅឯកសារពាក់ព័ន្ធជាមួយនឹងគណនេយ្យក៏ដូចជាឯកសារផ្សេងទៀតដែលបងប្អូនទាំងអស់គ្នាត្រូវការពីខាង link សភើខ្មែររបស់យើងអញ្ចឹងដោយដែលនេះខ្ញុំបានបញ្ជាក់ចឹងថាយើងមិនមានត្រឹមតែឯកសារពាក់ព័ន្ធជាមួយនឹងជំនាញគណនេយ្យទេយើងមានទាំងឯកសារដែលពាក់ព័ន្ធជាមួយនឹងអំពុនណានៅប្រទេសកម្ពុជាសវនកម្មហេរ៉ាញ់វត្ថុគ្រប់គ្រងទីផ្សារធនាគារអចលនទ្រព្យ QuickBook ក៏ដូចជាឯកសារឲ្យ Grammar និងឯកសារពាក់ព័ន្ធជាមួយនឹងការអប់រំមួយចំនួនទៀតដែលពួកយើងមានចាំបងប្អូនទាំងអស់គ្នាអាចស្វែងរកបន្ថែមនៅក្នុងគេហទំព័របាយខ្មែរ book.com របស់យើងបានហើយ complete ចុច like page របស់យើងដើម្បីបានឃើញនៅរាល់ការផុសហើយឯកសារថ្មីថ្មីពីខាងទីសភើខ្មែររបស់យើងហើយ complete ទស្សនានៅរកការ live ពីខាងពួកយើងដើម្បីដឹងថាពួកយើងមាននៅឯកសារបែបណាខ្លះអញ្ចឹងបងប្អូនទាំងអស់គ្នាអាចទស្សនានៅរកការ live ពីខាងទាំងសភើខ្មែររបស់យើងបានអញ្ចឹង complete ទស្សនានៅរកការ live ពីខាងទាំងសភើខ្មែររបស់យើងទាំងអស់គ្នាហើយសម្រាប់ថ្ងៃនេះអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ការទស្សនាអញ្ចឹងជួបគ្នាជាមួយនឹងការ live នៅជាបន្តបន្តទៀតនៅក្នុង page ទាំងសភើខ្មែរឬក៏បាយខ្មែរ book របស់យើងអរគុណជម្រាបលា